mày chập ra mà nó luôn mà vui nữa mình lá không mình lá sao mở nó mau rồi mau rồi luôn ខ្លិចឲ្យក្មួយយួរមកដល់ខ្លិចមកបាទដាក់ខ្លះដែរតើបាទខ្លិចទៅឲ្យក្មួយវាទៅយួរមក Kelly, how, join everybody in. Try to get everybody inside. In there, yeah. ហើយនេះតាមកម្មវិធីថាមកមួយប្រភេទនេះចាប់ដៃប៉ុន្តែប្រសាងបានឯងមកមកហើយសូមជឿមកលើកទាំងអស់ជួបក្នុងដើម្បីជួបក្នុងរបស់យើងទៀតកម្មវិធីសាធារណៈសូមជឿបាទសូមជឿជួបក្នុងណាហើយបងប្អូនណាដែលមកខាងក្រៅក៏បន្តជួបគ្នាទៀតបាទសូមអរគុណដែរ Bravo. ยกโปรแกรมยกมาเอาขโมยยกมาเอาขโมยมาขโมยยกมาเอายกมาแล้วเอาปรับเวทมาเอามาเลื่อนได้นะมาบ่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 า
ខែបុណ្យដើម្បីជួយរំលែកទុក្ខដល់បងស្រីជនជាតិប្រាជ្ញកាត់ធោបានត្រូវស្វាមីរបស់កាត់បរណភាពកាន់បងប្អូនដែលជួយរបស់ខាងពីរនេះទោះបីជាព្រះបាទសាស្តាគឺសម្រាប់សាស្តាយាងចូលមកជួយរំលែកទុក្ខរបស់កាត់ខាងគ្រប់ជួយជួយតែព្រះបាទមានសារជាណាបានអរគុណបាទយំBye.
បាទអរគុណបងប្អូនបាទមកប្រាប់បងប្អូនផងយើងតាំងឲ្យពុកបានគឺចាក់ដេញសត្វទៅវិញទៅទៀតដាក់ចូលក្នុងនេះបាទតណ្ណាដាក់សពគ្រប់បាទបាទអត់តណ្ណាណាអូខេបាទបាទអរគុណកូនទេសុំទៅណាលោកបងអរគុណច្រើនលោកបងអូខេកូនអរគុណកូនអូខេចាអរគុណច្រើនលោកបងNot yet. Told them to hold on to it until this everything's done. Then Lord Ta Cha Prap Ol Dak Cham Dak. Yeah, yeah.បាទណាប៉ុណ្ណាខ្ញុំនៅខ្ញុំដល់ពេលចាំគឺធ្វើតែទៅគឺប្រចាំមនុស្សមន្តគៀតបាទចាំមកដល់កំណត់ពេលអញ្ចឹងម៉ោង1ចាប់ដើមមកព្រោះម៉ោង1ហ៎បាទចាំដើមដល់បាទចាំខ្ញុំទៅមកសេឡាអញ្ចឹងមកសេឡាមកសលីយូមកខំមិនប៉ុន្តែខ្ញុំចាំចាំបន្តិចទេហ្នឹងចាំបន្តិចចាំបន្តិចចាំបន្តិចទេក៏ចាំបន្តិចចាំក្នុងក្នុងក្រមនោះយើងនិយាយថាម៉ោង 1:20 នាទីខ្ញុំនឹងចាប់ដើមម៉ោង1ជួបជុំប៉ុន្តែ 1:20 ទីចាប់ដើមខ្ញុំទៅឲ្យបងឯងចាណា 1:20 ហ៎ពូ 1:20 ចាំ 1:20 ចាបាទណា 1:20 អូខេអេយូហ៎ 1:20 មកសាលីមកមកធ្វើ